ស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំមក review ពាក់ព័ន្ធជាមួយនឹងការដកលុយចេញពី website មួយដែលមានឈ្មោះថា trononline website នេះខ្ញុំបានធ្វើការ review កាលពីបានថ្ងៃមុនដែរបាទចឹងចំពោះការដកលុយគឺវាប្រហាក់ប្រហែលជាមួយនឹង website ពីមុនដែលខ្ញុំធ្លាប់បានធ្វើការ review ដែរហើយចំពោះ website នេះយើងអាចរកលុយជាប្រភេទកា TRX ហើយចំពោះ commission ដែលយើងរកបានមានន័យថាភាគរយយើងរកបានពីវាគឺបានចន្លោះពី3ទៅ8%មានន័យថាបើបងប្អូនទាំងអស់គ្នាដាក់លុយ 100 TRX គឺបងប្អូនទាំងអស់គ្នាទទួលបានមកវិញចំនួន3 TRX ជារៀងរាល់ថ្ងៃបាទអញ្ចឹង profit របស់វារៀងទាបដែរអញ្ចឹងសង្ឃឹមថាវានឹងដាក់បានយូរបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងមកនិយាយពីការដកលុយវាតែម្ដងហើយសម្រាប់បងប្អូនដែលអត់ទាន់ដឹងពីការចុះឈ្មោះអាចចូលទៅមើលវីដេអូរបស់ខ្ញុំដែល link វីដេអូនៃការចុះឈ្មោះគឺខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទឥឡូវសម្រាប់បងប្អូនដែលមាន account ហើយណាបងប្អូនអាចចូលមកកន្លែងនេះកន្លែងពាក្យថា withdrawal នេះបងប្អូនចុចលើវាមកបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា daily withdrawal បាទlimit គឺ 3% 3រូបបាទ3 TRX ដោយសារតែខ្ញុំដាក់វាចំនួន100 TRX ចឹងខ្ញុំទទួលបានវិញគឺ3 TRX រៀងរាល់ថ្ងៃហើយជាទូទៅបើសិនបងប្អូនអត់គ្នាអត់ទាន់មានកន្លែងហ្នឹងឯណាបាទវាអាចចូលមកកន្លែងនេះបងប្អូនចូលមក home វិញសិនមកបាទពេលខ្លះយើងចូលមកកន្លែងហ្នឹងគឺយើងដាក់លុយហើយប៉ុន្តែអត់ទាន់ឃើញកាក់ TRX យើងឡើងទេចឹងបងប្អូនចូលមកកន្លែងម៉ាញនេះសិនមកបងប្អូនចុចលើពាក្យថាម៉ាញហើយបន្តទៀតបងប្អូនអស់ខាងលើបន្តិចបងប្អូនចូលមកកន្លែងពាក្យថា transfer to basic account នេះបងប្អូនចុចកន្លែងហ្នឹងមកបាទពេលខ្លះគឺលុយរបស់យើងវានៅក្នុង promote account បាទក្នុង promote account អញ្ចឹងបងប្អូនទាំងអស់នេះត្រូវធ្វើការ transfer ពី promote account ហ្នឹងមកក្នុង basic account ជាមុនសិនទើបaccount របស់យើងវាធ្វើការ trade ណាវាធ្វើការ mining ឲ្យយើងទទួលបានផលវិញជារៀងរាល់ថ្ងៃបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចចុចវាថា confirm មកបើសិនបងប្អូនអត់ឃើញលុយរបស់យើងនៅក្នុងកន្លែង promote account បងប្អូនចុច transfer វាមកក្នុង basic account នេះមកដើម្បីឲ្យវាធ្វើការ mining ឲ្យកាក់របស់យើងឡើងជារៀងរាល់ថ្ងៃបាទអញ្ចឹងបងប្អូនចុចលើ confirm មកវាធ្វើការ mining ហើយអញ្ចឹងយើងចូលទៅក្នុង home វិញបាទបងប្អូនចូលកន្លែងពី withdraw មកបងប្អូននឹងឃើញហើយកន្លែងនេះគឺ daily withdraw limit គឺគេដាក់ឲ្យយើងជារៀងរាល់ថ្ងៃបងប្អូនដាក់លុយច្រើនវាទទួលបានច្រើនបងប្អូនដាក់លុយតិចវាទទួលបានតិចកន្លែងហ្នឹងបាទគឺ 3%អញ្ចឹងមកដល់កន្លែងនេះបាទមកដល់កន្លែងនេះគឺកន្លែងនេះគឺមានពាក្យថា basic account បាទបងប្អូនអាចចុចសញ្ញាព្រួយបងប្អូនឃើញ2ទី1គឺ promote account ទី2គឺ basic account អញ្ចឹងអ្វីបងប្អូនត្រូវជ្រើសរើសគឺបងប្អូនចុចលើពាក្យថា basic account មកហើយបងប្អូនចុចលើពាក្យថា done ខាងលើមកបន្តទៀតខាងលើនេះបងប្អូនត្រូវដាក់ចំនួនបាទកន្លងទី2បងប្អូនដាក់ចំនួនទឹកប្រាក់ឲ្យយើងចង់ដកចំនួនទឹកប្រាក់ខ្ញុំចង់ដកដោយសារតែយើងមានតែយើងអាចដកបានតែ3 TRX ទេអញ្ចឹងខ្ញុំដាក់3 TRX បន្តទៀតកន្លែងនេះគឺគេឲ្យយើងបំពេញជា address បាទ address របស់កាបូបលុយបាទកាបូបលុយមួយណាយើងចង់ដកចូលអញ្ចឹងបងប្អូនចង់ដកលុយចូលក្នុងកាបូបលុយមួយណាបងប្អូនដាក់លុយក្នុងកាបូបលុយហ្នឹងមកអញ្ចឹងខ្ញុំចង់ដកវាចូលទៅក្នុង Binance អញ្ចឹងខ្ញុំអាចធ្វើការ copy ពី address TX នៅក្នុងកាបូបលុយ Binance ដើម្បីមកផាសកន្លែងនេះអញ្ចឹងយើងចូលទៅមើលពីរបៀបនៃការ copy address កាបូបលុយ TX នៅក្នុង wallet Binance មកបំពេញនៅក្នុង website របស់យើងវិញបាទចឹងដើម្បីមកយក address របស់កាក់ Tron ឬក៏ TRX បានបងប្អូនអាចចូលមកក្នុងកាបូបលុយ Trust Wallet ក៏បានឬក៏ Binance ក៏បានដែរបាទឥឡូវខ្ញុំចង់ដកវាចូលទៅក្នុង Binance យើងចូលមកក្នុងកាបូបលុយ Binance មកបាទបន្តមកទៀតវាមានមុខងារ scan កញ្ចៅដៃណាយើងបើកមុខងារបន្តិចមកឥឡូវឃើញថាដំបូងវាចូលមកកន្លែងនេះកន្លែង overview នេះបាទអញ្ចឹងដោយសារតែលុយរបស់ខ្ញុំកាក់របស់ខ្ញុំទាំងអស់ខ្ញុំដាក់ក្នុង spot អញ្ចឹងយើងចូលក្នុង spot មកបន្តទៀតបងប្អូននឹងឃើញកាក់នៅខាងក្រោមនេះហើយវាមានកាក់ដែលយើងមាននៅក្នុងហ្នឹងគឺវាលោតមុនគេឥឡូវខ្ញុំមានកាក់ដូចជា Dara ឬក៏ TRX អញ្ចឹងយើងគ្រាន់ចុចទៅលើ TRX មកដើម្បីយើងចូលទៅយក address របស់វាបន្តមកទៀតអ្វីយើងត្រូវធ្វើគឺយើងឃើញពាក្យពីខាងក្រោមនេះគេមាន deposit និង withdraw deposit មានន័យថាបញ្ចូលបាទដាក់លុយហើយ withdraw មានន័យថាដកលុយបាទចឹងបងប្អូនអាចចូលមកកន្លែងពាក្យថា deposit នេះមកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងបងប្អូនអាចជ្រើសរើសយកខាងលើនេះ Tron TRC 20បងប្អូនចុចលើវាមកបន្តមកទៀតវាបង្ហាញបងប្អូនជាទម្រង់បែបនេះហើយបងប្អូនចុចលើកន្លែងនេះមកបាទដើម្បីយើង copy link របស់យើងអញ្ចឹងបងប្អូនឃើញគេដាក់ថា wallet address is copy បាទចុះបងប្អូនយក wallet address ទៅ copy ផាសនៅក្នុងwebsite របស់យើងមកបាទបានចុះបន្ទាប់ពីបងប្អូនទាំងអស់គ្នាចូលទៅយក address កាក់ TRX នៅលើ wallet Binance រួចរាល់ហើយបងប្អូនឃើញកន្លែងនេះគេដាក់ថា address start with T មានន័យថាយើងធ្វើការផាសមកយើងចុចវាជាប់បន្តទៀតបងប្អូនចុចលើពាក្យថាផាសនេះមកបងប្អូននឹងឃើញ
កាបូបលុយ TX របស់យើងមានថាអត្រា TX របស់យើងគឺវាលោតចូលកន្លែងហ្នឹងណាបន្តមកទៀតខាងក្រោមនេះបងប្អូននឹងឃើញកន្លែងហ្នឹងគេឲ្យយើងបំពេញគ្នាគឺយើងបំពេញជាមួយ password ដែលយើងបានធ្វើការ login ជាមួយ website នេះដំបូងបាទបងប្អូនបំពេញមកកន្លែង security password បងប្អូនបំពេញមកបន្តមកទៀតបងប្អូនចុចលើពាក្យថា confirm បាទចុចពាក្យថា confirm បងប្អូននឹងឃើញគេដាក់ថា withdraw successful អញ្ចឹងយើងរងចាំតែកាក់របស់យើងលោតចូលនៅក្នុង wallet Binance នេះអញ្ចឹងនៅពេលដែលកាក់នេះលោតចូលក្នុង wallet Binance គឺខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតបងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបានធ្វើការដកប្រហែលជា1នាទីបាទគឺលុយវារត់ចូលក្នុងកាបូបលុយរបស់យើងហើយអញ្ចឹងបងប្អូនមើលកន្លែងនេះកន្លែងសារ alert ណាកន្លែងសារ alert កន្លែងនេះបងប្អូនឃើញកន្លែងនេះគឺចំនួន 3TX ដែលយើងបានធ្វើការដកមិញហ្នឹងគឺដកភ្លាមបានភ្លាមឥឡូវយើងចូលទៅបញ្ជាក់នៅក្នុងកាបូបលុយ Binance របស់យើងឲ្យច្បាស់តែម្ដងថាលុយវាចូលនៅក្នុងកាបូបលុយរបស់យើងដែរទេអញ្ចឹងយើងចូលមកក្នុង Binance មកហើយបើកមុខងារ scan កញ្ចក់ដៃវាបន្តិចបាទនេះគឺចូលដល់ក្នុង wallet Binance របស់ខ្ញុំហើយឥឡូវយើងចូលមកកន្លែង wallet ខាងក្រោមមកបន្ទាប់មកទៀតបងប្អូនចូលមកក្នុង spot បាទដោយសារតែកាក់របស់ខ្ញុំទាំងអស់ខ្ញុំដាក់ក្នុង spot account បន្តទៀតអស់ទាញឡើងលើបន្តិចទាញក្រោមបន្តិចបងប្អូនឃើញកន្លែងនេះយើងអាចចូលមើលប្រវត្តិចេញចូលរបស់កាក់យើងនៅកន្លែងហ្នឹងបានយើងចូលកន្លែងហ្នឹងមកបន្តទៀតបងប្អូនឃើញកន្លែងនេះបាទគឺ crypto deposit មានន័យថាដាក់លុយចូល withdraw មានន័យថាយើងចង់ដកលុយចេញបាទច្បាស់ណាបងប្អូនឃើញកន្លែងនេះគឺចំនួន3កាក់ TX ដែលខ្ញុំបានធ្វើការដកមិញហ្នឹងគឺក្តៅហើយសិតសឹងតែជាកាក់ផ្សេងៗដែលខ្ញុំដកចេញពី website ដែលខ្ញុំធ្លាប់បានធ្វើការ review ទាំងអស់បាទចំពោះវីដេអូពាក់ព័ន្ធជាមួយនឹងការដកលុយចេញពី website trononline នេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយបាទសម្រាប់បងប្អូនដែលមានចម្ងល់អាច comment សួរខ្ញុំឬក៏អាច chat មកសួរខ្ញុំផ្ទាល់តាមរយៈ Facebook page ឬក៏ link Telegram ដែលខ្ញុំដាក់ខាងក្រោមវីដេអូនេះផងដែរបាទអញ្ចឹងចំពោះការមុននឹងបញ្ចប់វីដេអូនេះគឺខ្ញុំសូមបញ្ជាក់ថាចំពោះការវិនិយោគជាមួយ website ឬក៏ការដាក់លុយលេងគឺបងប្អូនអាចធ្វើការសម្រេចចិត្តដោយខ្លួនឯងឲ្យបានច្បាស់លាស់ព្រោះថា website គឺពេលខ្លះវាអាចដើរបានយូរ website ខ្លះក៏វាមិនដើរបានយូរវាអាចធ្វើឲ្យយើងមិនទទួលបានផលចំណេញបើសិនវាដើរបានយូរគឺយើងអាចទទួលបានផលចំណេញវាច្រើនបាទអញ្ចឹងចំពោះការលេងបងប្អូនអាចត្រូវធ្វើការគិតគូរច្បាស់លាស់ដោយខ្លួនឯងព្រោះថា website มันមានអ្នកធានាយើងទេអញ្ចឹងมันមានរួមទាំងខ្ញុំផងដែរខ្ញុំលេងក៏អត់មានអ្នកធានាខ្ញុំដែរបើសិនតែយើងដាក់លុយទៅវាដើរបានប្រហែលជារយៈពេលខ្លីវា scam ទៅវិញយើងនឹងខាតបង់ជាមួយវាប៉ុន្តែវាដើរបានយូរក៏យើងទទួលបានផលចំណេញវាផងដែរបាទអញ្ចឹងយើងអាចធ្វើការគិតគូរច្បាស់លាស់មុននឹងការដាក់លុយលេងជាមួយវាបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាបានចំណាយពេលមានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមដានរហូតដល់ចប់សម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមចុច like subscribe និងចុចនៅលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំអញ្ចឹងសូមអរគុណសូមគោរពលា